បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាព្រឹកនេះដែរសម្រាប់ថ្ងៃទី12ខែ6ឆ្នាំ2025បាទខាង admin ក៏មានជាលេខតម្រុយចេះជូនដល់ពុកម៉ែបងប្អូនអរគ្នាទៀតហើយបាទហើយមុនឆ្នាំ100ថ្ងៃថ្មីបាទយើងមកផ្ទៀងផ្ទាត់លទ្ធផលកាលពីថ្ងៃចាស់កាលពីម្សិលមិញបាទសម្រាប់ម្សិលមិញប៉ុស្តិ៍ A បងប្អូនឲ្យ A នឹងហោបងប្អូនឲ្យអស់9និងត្រែង93បាទវាបានមកបាទបងប្អូនអរគ្នាប៉ោហោចេញ75ឯណាបងប្អូនអរគ្នាអប៉ោហោចេញ78បងប្អូនឲ្យ75វាមក78ប៉ោហោបាទហើយយើងចូលអស់9បាទអស់9ពីរប៉ុស្តិ៍បាទ B C D B C B D បាទអស់9ចូល B D បាទហើយឲ្យ97វាមក9គុត91ហើយឲ្យ75វាមក71បាទបងប្អូនអូខេ53លេខស៊ីមួយលេខបងប្អូនឲ្យ210វាចេញ910យើងគុណទៅវា910 9ត្រូវ1យើងនិយាយអញ្ចឹងស្រួលបាទហើយ017ទៀតបាទលេខ7លេខ2ខុសមួយលេខបងប្អូនអូខេតោះហើយយើងទៅផ្ទៀងផ្ទាត់យប់ទាំងអស់គ្នាពុកម៉ែបងប្អូនអូខេជួយចុច like subscribe ឲ្យ admin អ្នកមួយផងបាទហើយសម្រាប់យប់យប់យើងអឺ set ទេពុកម៉ែបងប្អូនអូខេឲ្យអស់កៅអត់មានចូលអស់កៅបាទឲ្យលេខអូយើងចូលបាទយើងចូលចំត្រង់ភ្លឹង3ប៉ុស្តិ៍បាទយប់ចូលសាហាវពុកម៉ែបងប្អូនអូខេអា3លេខហ្នឹងប៉ុន្តែយើងផ្ទៀងផ្ទាត់លេខតូចមុនបាទយើងចូលបងឲ្យ75វាមក74 77បាទហើយ50បងឲ្យ54វាមក57 3ប៉ុស្តិ៍ឲ្យ75វាមក57លេខគុណត្រឡប់ចូលសាហាវប្រហែលបងប្អូនចេះត្រឡប់ហើយអា3លេខនេះបាទ457នេះយើងចូលសាហាវប្រហែលបងប្អូនអូខេចូល457ត្រង់ភ្លឹងហើយចូលគុណគុណនេះចូល3ប៉ុស្តិ៍ក្របដប់ពុកម៉ែបងប្អូនយកលេខទៅលេងសាមិញគ្រប់ទឹកហើយបាទសម្រាប់ BCD បាទគ្រប់ទឹកហើយចូល457បាទ3ប៉ុស្តិ៍ក្រោមគុណត្រឡប់ចុះត្រឡប់ឡើងចូលទាំងអស់បាទហើយចូល75គុណនេះបាទបាទហើយយើងចូលសាហាវបាទសាមិញហើយថ្ងៃនេះយើងសង្ឃឹមថាយើងចូលសាហាវទៀតពុកម៉ែបងប្អូនហ្នឹងតោះជាស្រ័យបាទតោះយើងអស់ប៉ុស្តិ៍អានិងអស់ប៉ុស្តិ៍ហោថ្ងៃនេះយើងអស់ខ្ទង់8បាទអស់ខ្ទង់8ពុកម៉ែបងប្អូនហ្នឹងហើយលេខត្រេងគឺ88បាទហើយពុកម៉ែបងប្អូនណាដែលមិនទាន់បាន like subscribe បាទសូម like subscribe អ្នកមួយហើយពុកម៉ែបងប្អូនចូល comment លេងលេងដល់ពុកម៉ែបងប្អូនចាក់តែអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាចាក់លេខអីលេខអីបាទហើយ comment 168ហេងហេងទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាពេលបងប្អូនវាយជូនហើយបងប្អូននឹងហៅលេខភ្ជាក់ជូនតែម្ដងពុកម៉ែបងប្អូនទាំងគ្នាណាយើងអត់ពិបាកញ៉ៃញ៉ៃហៅបដាវាយបដាវាញ៉ៃញ៉ៃបាទតោះឥឡូវយើងទៅមើលតម្រុយសម្រាប់ថ្ងៃថ្មីទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាសម្រាប់ថ្ងៃទី11ខែ6ឆ្នាំ2025បាទសម្រាប់លេខអូសប៉ុស្អាក៏ដូចជាប៉ុស្ហូយើងមានអូសខ្ទង់8និងត្រេង88បាទហើយសម្រាប់លេខពិសេសគឺយើងមាន56 86និង9គុតហើយអា3លេខយើងមាន134 098គុណបាទយើងលេខគុណទាំងអស់បាទអា3លេខអា2លេខលេងត្រង់ត្រង់ពុកម៉ែបងប្អូនគ្នាហើយអរគុណច្រើនបាទសម្រាប់ការតាមដានវីដេអូបាទអរគុណជម្រាបលា។